តើមនុស្សរស់ហើយនឹងមនុស្សស្លាប់អាចមានទំនាក់ទំនងគ្នាបានដែរឬទេបើតាមទស្សនៈព្រះគម្ពីរបានប្រាប់ជាងថាមនុស្សរស់ហើយនឹងមនុស្សស្លាប់ពុំអាចមានការទំនាក់ទំនងគ្នាឬក៏សួរសុខទុក្ខគ្នាបាននោះទេ នៅក្នុងគម្ពីរសាស្តាជំពូក9ខ5ដល់ខ6បានចែងថាត្បិតមនុស្សរស់គេតែងតែដឹងខ្លួនថានឹងត្រូវស្លាប់ប៉ុន្តែមនុស្សស្លាប់មិនដឹងអ្វីនោះសោះឡើយទោះទាំងសេចក្តីស្រឡាញ់សេចក្តីចំណែននិងសេចក្តីសំអប់ក៏គេគ្មានគ្មានចំណែកនៅក្រោមផែនដីនោះផងដែរពីព្រោះគេមិនដឹងអ្វីទាល់តែសោះព្រះគម្ពីរបានចាត់ទុកថាការទំនាក់ទំនងជាមួយមនុស្សស្លាប់ ដូចជាការបញ្ជាន់រូបការចូលរូបគ្រូអ្នកខិតរិទ្ធឬក៏ផ្សេងផ្សេងទៀតនោះគឺជាអំពើបាបដ៏ធ្ងន់ធ្ងរដែលព្រះទ្រង់មិនសព្វព្រះハរតីពីព្រោះវាគឺជាការបើកផ្លូវឲ្យវិញ្ញាណអាក្រក់ឬវិញ្ញាណសាតាំងមកបន្លំខ្លួនឲ្យបោកប្រាស់មនុស្សលោកដោយក្លែងខ្លួនធ្វើជាសាច់ញាតិរបស់បងប្អូនដែលស្លាប់ទៅនោះវិញ ដូច្នេះហើយនៅក្នុងគម្ពីរចោទយកថាជំពូក18ខ10ខ11បានហាមប្រាមយើងទាំងអស់គ្នាថា ក្នុងអ្នករាល់គ្នាមិនត្រូវឲ្យមាននរណាម្នាក់ធ្វើជាគ្រូខាប គ្រូអន្តងព្រលឹង គ្រូផ្សេងផ្សេងគ្រូអ្នកខិតរិទ្ធគ្រូចូលរូបគ្រូបញ្ជាន់រូបគ្រូគាថាឬគ្រូអ្វីផ្សេងផ្សេងទៀតនៅក្នុងអ្នករាល់គ្នានោះឡើយតើអ្នកយល់យ៉ាងណាដែរចំពោះវីដេអូនៅថ្ងៃនេះសូមជួយ comment ម្នាក់មួយនៅខាងក្រោមនេះបញ្ចេញមតិយោបល់របស់បងប្អូនហើយចែករំលែកវីដេអូនេះដើម្បីឲ្យគេបានដឹងផងដែរថាអឺមនុស្សដែលស្លាប់ទៅពុំអាចមានទំនាក់ទំនងជាមួយនឹងមនុស្សរស់បាននោះនោះឡើយបាទសូមអរគុណសូមព្រះប្រទានពរ។